នៅពេលដែលអ្នកនៅក្បែរខ្ញុំមិនថាថ្ងៃនេះឬក៏ថ្ងៃស្អែកក្តីស្រឡាញ់របស់ខ្ញុំមានចំពោះអ្នកគឺមិនប្រែប្រួលឡើយនៅលើជីវិតដ៏វែងឆ្ងាយស្នេហាមិនមែនស្ថិតនៅលើព្រំលិខិតនោះទេតែវាជាដំណើរជីវិតមួយរួមគ្នារវាងមនុស្សពីរនាក់ស្នេហាលាយឡំទៅនឹងភាពសប្បាយរីករាយភាពឈឺចាប់ផ្អែមល្ហែមនិងជូរចត់ស្នេហាមិនមែនជាការស្រឡាញ់ដែលពួកយើងចាប់ផ្ដើមក្នុងគ្រាដំបូងប៉ុន្តែវាជាក្តីស្រឡាញ់ពីគ្រាដំបូងរហូតដល់ទីបញ្ចប់រាល់ស្នាមញញឹមរបស់អ្នកប្រៀបដូចទៅនឹងពន្លឺព្រះអាទិត្យដែលរះនាព្រឹកព្រលឹមហើយបានចែងចាំងកាត់ភពងងឹតនឹងធ្វើឲ្យជីវិតកាន់តែមានន័យដល់ចាស់កោងខ្នងស្រឡាញ់គ្នាម្ដងទៀត